បាទបងប្អូនថ្ងៃនេះយើងទៅមើលដីបាទដីនៅឃុំគូបទីដែរបាទហើយដីហ្នឹងទៅភូមិឈើត្រាចបាទឈើត្រាចដែលល្បីថាផ្លូវដែលលិចទឹកបេតុងនោះបាទហើយដីហ្នឹងនៅលើផ្លូវការកស៊ូថ្មីបាទនៅភូមិឈើត្រាចឃុំគូបទីបាទឥឡូវយើងទៅដល់ចិត្តដល់ផ្លូវឃុំគូបទីហើយយើងនឹងបត់ទៅដីហ្នឹងបាទឥឡូវយើងដល់ផ្លូវបត់មុខឃុំគូបទីបាទនៅនៅឆ្វេងដៃហ្នឹងមនុស្សរស់នៅកោះកមកនេះនៅឆ្វេងដៃទៅមុខនេះ អឺគឺឃុំគោកបន្ទាយឥឡូវយើងបត់ទៅផ្លូវដីបាទឥឡូវបាទផ្លូវដីហ្នឹងក្បាល30បណ្ដោយ60ហ្នឹងទឹមតែធ្វើផ្លូវកៅស៊ូហើយបាទបងប្អូនមានមង្គលភ្លើងមានទឹកស្អាតបាទឥឡូវយើងចាប់ដើមទៅចូលផ្លូវទៅដីហ្នឹងបាទពីឃុំគោកបន្ទាយប្រហែលជាជិត1គីឡូអីជាងបាទហើយពីផ្សារប្រៃខ្មែរប្រហែលជា2គីឡូបាទពីផ្លូវជាលេខ5បាទដីហ្នឹងបាទឥឡូវយើងទៅបាទនេះបាទឥឡូវយើងមើលទស្សនវិជ្ជាតាមផ្លូវដីហ្នឹងទៅបាទបងប្អូនគឺផ្លូវកៅស៊ូស្អាតបាទ នេះតាមហ្នឹងទៅឲ្យបងប្អូនឥឡូវយើងទស្សនាតាមផ្លូវហ្នឹងបាទដល់ឥឡូវយើងដល់ផ្លូវបត់ហ្នឹងបាទបងប្អូនបត់ទៅដល់ចិត្តដល់ដីហើយបាទមានបង្គោលភ្លើងតិចតិចគេដាក់ទឹកស្អាតតាមហ្នឹងបងផ្លូវកស៊ូបាទមានមនុស្សរស់នៅច្រើនដែរឥឡូវហ្នឹងនៅយើងបត់ទៅមុខតិចទៀតទៅហ្នឹងនៅស្ដាំដៃហ្នឹងមានមណ្ឌលសុខភាពបាទមណ្ឌលសុខភាពបាទផ្លូវខាងនោះធ្វើកស៊ូដែរបាទ បាទនេះកស៊ូខាងស្ដាំដៃនេះមើលបត់ហើយនៅឆ្វេងដៃមានអឺគ្រឿងសំណង់អីអីមានពេទ្យមានអីពេទ្យមកស៊ីនៅតាមផ្ទះហ្នឹងបាទហើយស្ដាំដៃនេះបត់ទៅក្រោយតិចហ្នឹងមានមណ្ឌលសុខភាពបាទនេះអាកាច់ស្ដាំដៃនេះផ្លូវនេះអាចមណ្ឌលសុខភាពបាទទៅក្រោយហើយនៅភូមិនេះឥឡូវសិតតែផ្លូវកស៊ូអស់បាទបាទនេះស្អាតស្អាតអាកែសកស៊ូបាទដីនេះបាទ បើដីហ្នឹងយើងអាចអឺក្បាល30ដល់60យើងអាចធ្វើជាឃ្លាំងក៏បានយើងអាចធ្វើគេស្ថានរំនៅក៏បានដែរធ្វើគេស្ថានឬក៏ធ្វើផ្ទះអញ្ចឹងសាងសង់បាទហើយយើងចិត្តទៅដល់ហើយបាទបាទឥឡូវយើងមកដល់ដីហើយបាទនៅជាប់ផ្ទះពណ៌ខៀវនេះបាទដីនៅជាប់ផ្ទះពណ៌ខៀវបាទបងប្អូននេះទំហំដីយើងនៅនៅបាទអញ្ចឹងដីនៅឆ្វេងដៃនេះបាទបងប្អូនយើងដល់ហើយហើយយើងចាប់ដើមចុះថតបន្តិចបាទឥឡូវយើងមកដល់ដីហ្នឹងបាទយើងចុះថតបាទបាទនេះលើលើផ្លូវកស៊ូបាទនេះដីយើងក្បាល30បណ្ដោយ60បងប្អូនបាទយើងមានទីតាំងនៅឃុំគូកទាយបងប្អូនបាទហើយនេះដីដែលមានទំហំក្បាល30បណ្ដោយ60បាទបងប្អូនប្លង់ដីទីតាំងដី ហើយនៅចិត្តហ្នឹងមានផ្ទះមានអីហើយភាគច្រើនដីនេះគេទិញសឹងទាំងអស់ហើយអ្នកពេញអីគេទិញនៅអស់បាទបាទនេះជាទនភាពដីហ្នឹងបាទបងប្អូននេះផ្លូវកស៊ូរហូតដល់ភូមិឈើត្រាចដែលគេចិត្តទៅលេងទឹកតិចទៀតខ្ញុំនឹងទៅដល់កន្លែងទឹកឈើត្រាចហ្នឹងបងប្អូនហ្នឹងអូខេបាទនេះជាដីបាទតោះបងប្អូនឥឡូវយើងចេញដំណើរទៅមើលចេញពីដីហ្នឹងទៅយើងទៅដល់កន្លែងឈើត្រាចដែលល្បីគេលេងទឹកបាទហើយថ្ងៃនេះថ្ងៃអាទិត្យទៀតមនុស្សប្រហែលជាអច្រើនបងប្អូនហើយយើងចេញដំណើរទៅហើយបាទនៅប្រហែលជាកន្លះគីឡូទៅដល់ហើយបាទមានដីស្អីអត់មានក្រាស់សាំងនៅឆ្វេងដៃទៀតបាទបងប្អូនអូ update ច្រើនមានក្រាស់សាំងមានអីហ្នឹងអូខេបាទឥឡូវបងប្អូនយើងមកដល់វត្តឈើត្រាចបាទឡំទ្វារវត្តឈើត្រាចបាទហ្នឹងហើយអូខេដីហ្នឹងនៅតាមផ្លូវវត្តឈើត្រាចហ្នឹងបាទនេះឥឡូវយើងដល់វត្តឈើត្រាចហើយឥឡូវយើងដល់ចិត្តទឹកបាទទឹកនេះបាទយើងដល់កន្លែងទឹកឯបងប្អូនអាងាយតិចបានមនុស្សមកច្រើនបាទអូគេមានតាំងពីកន្លែងក្មេងលោតទឹកបាទបាទឥឡូវអ្នករៀបចំលក់ដូរមកលក់បដាបដាបាទបងប្អូនគេលេងប្រហែលជា3 4សប្តាហ៍ដែលបានមកបងប្អូនឥឡូវយើងមកដល់កន្លែងទឹកនេះបាទនេះមកទឹកអ្នកលក់កោះកច្រើនណាស់ហើយឡានប្រហែលគេអត់ឲ្យចូលទេគេឲ្យចូលត្រឹមហ្នឹងទេបាទឥឡូវយើងនៅត្រឹមនេះចាបាទឥឡូវអ្នកកោះកច្រើនណាស់ ហើយយើងមកដល់ហើយគេអត់ឲ្យចូលទេឡានថ្ងៃនេះគេដាក់លូហើយបាទ OK យើងនឹងថតមើលទស្សនវិជ្ជាជុំវិញហ្នឹងបាទបាទឥឡូវថ្ងៃមុនផុសខាងសីហាគឺដុតគាត់ផុសតាក់ទងនឹងសម្រាមឥឡូវបងប្អូនគាត់ដាក់គោយន្តឬសម្រាមបាទបងប្អូនហ្នឹងបាទគាត់ឬសម្រាមបន្តណានេះទស្សនវិជ្ជាបាទទៅនោះណាឥឡូវគាត់កំពុងតែសម្អាតហើយបាទ ណានេះទស្សនវិជ្ជាបាទទស្សនវិជ្ជាស្អាតបាទនៅនេះមានតាក់ទងនឹងគេហៅថាវិហារបាទទៅនោះបាទឥឡូវទស្សនវិជ្ជាបងប្អូននៅទីនេះបាទឥឡូវឡានមកកោះកអ្នកលក់ដូរនៅទីនេះបាទឥឡូវឡានមកហើយបាទមកលេងបណ្ដាបណ្ដាហើយ OK វីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនបាទចាប់អារម្មណ៍អាចតំណាក់តំណងលេខតាម page ហ្នឹងឬតាក់ទងដីហ្នឹងបាទ bye bye.